សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចា៎គណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនតកតងទៅនឹងគូស្នេហ៍សំណប់ចិត្តមួយគូដែលតែងតែប្រើពាក្យថាសំណប់ចិត្តធ្វើឲ្យកក្រឹកពេញបណ្ដាញសង្គម Facebook ចា៎មុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់ម្ចាស់ Facebook មួយដែលកំពុងតែកក្រឹកខ្លាំងមែនទែនដែលគាត់បានបង្ហោះពីភាពផ្អែមល្ហែមជាមួយពាក្យសម្ដីទៅកាន់មនុស្សជាទីស្រឡាញ់មិនថានៅកន្លែងណាទីណានោះទេគឺគាត់តែងតែបង្ហាញឲ្យមហាជនក៏ដូចជាមិត្តនៅក្នុង Facebook របស់គាត់បានឃើញពីការយកចិត្តទុកដាក់ភាពផ្អែមល្ហែមពីសំណាក់ដៃគូរបស់គាត់ចាពាក្យសំណប់ចិត្តដែលម្ចាស់គណនី Facebook មួយដែលមានឈ្មោះថា Judy Smith គាត់បានប្រើគ្រប់ពេលទៅកាន់មិត្តស្រីរបស់គាត់ធ្វើឲ្យមហាជនសរសើរមិនបាច់ចាគឺមិនដាច់ពីមាត់ថាពួកគាត់ផ្អែមល្ហែមខ្លាំងមិនចាញ់គូស្នេហ៍ស្រីប្រុសនោះឡើយដែលឡែកនៅក្នុងគណនី Facebook របស់គាត់បានបង្ហោះសារយ៉ាងខ្លីទៅកាន់មហាជនក៏ដូចជាមិត្តនៅក្នុងគណនី Facebook របស់គាត់ថាជំរាបសួរបងប្អូនទាំងអស់គ្នាបាទពេលនេះខ្ញុំកំពុងតែនាំសំណប់ចិត្តរបស់ខ្ញុំដើរលេងនៅទីក្រុងប៉ោយប៉ែតបាទចាចង់ដឹងថាតើគូស្នេហ៍សំណប់ចិត្តទាំងពីរនាក់មានភាពផ្អែមល្ហែមយ៉ាងណានៅសូមប្រិយមិត្តតាមដានទស្សនាវីដេអូទាំងអស់គ្នាសំណប់ចិត្តចាពេលនេះទៅលេងទីក្រុងប៉ោយប៉ែតហើយតើអូនមានអារម្មណ៍យ៉ាងណាដែរសំណប់ចិត្តមានអារម្មណ៍ថាសប្បាយណាស់ថ្ងៃនេះបងបងជូនអូនធ្វើដំណើរទៅលេងតាមផ្លូវទៅប៉ោយប៉ែតសប្បាយខ្លាំងណាស់សប្បាយទេអូនចាសប្បាយណាស់បងបាទបងនឹងជូនអូនទៅលេងទីក្រុងប៉ោយប៉ែតហើយនឹងធ្វើដំណើរទៅលេងសៀមរាបទៀតចាបងពិតជាសប្បាយណាស់ហើយមាននៃដល់ជ្រះជ្រៅដែលបងបានជូនអូនដើរគ្រប់កន្លែងឥឡូវនេះដើរបានច្រើនកន្លែងណាស់អូនដឹងទេប្រទេសខ្មែរឥឡូវជឿនលឿនខ្លាំងណាស់មិនមែនដូចពីមុនទេណាអូនជឿនលឿនខ្លាំងហើយសប្បាយទៀតប្រទេសខ្មែរយើងសប្បាយណាស់ឡានមានសង់នឹងគ្រប់ផ្ទះមិនមែនដូចពីមុនទេណារាជនីចាឥឡូវឡានក៏ច្រើនផ្លូវក៏ស្អាតខ្ញុំសប្បាយចិត្តណាស់ដែលបានធ្វើដំណើរមកតាមផ្លូវនេះ